កុំគិតអំពីភាពឈ្នះចាញ់នៅក្នុងជីវិតគ្រួសារឬក៏ជីវិតប្តីប្រពន្ធហ៊ានបង្ហាញនឹងការស្រឡាញ់ឲ្យអស់ពីបេះដូងយ៉ាងហោចណាស់យើងដឹងថាពេលដែលយើងធ្វើអស់ទៅលទ្ធផលយ៉ាងម៉េចជំរាបសួរនាងខ្ញុំហៀកជាអ្នកចិត្តសាស្ត្រហើយនឹងជាអ្នកម្ដាយមួយរូបថ្ងៃនេះខ្ញុំចង់លើកឡើងប្រធានបទមួយតាក់ទងនឹងក្តីស្រឡាញ់ភាគច្រើននៅពេលដែលយើងគិតអំពីការស្រឡាញ់ហើយយើងមើលឃើញថានៅជុំវិញយើងពេលខ្លះមែនគ្រប់ការស្រឡាញ់ទាំងអស់សុទ្ធតែមានជោគជ័យឯងការស្រឡាញ់ខ្លះវាធ្វើឲ្យយើងឈឺចាប់រហូតដល់ថ្នាក់យើងអត់ចង់បង្កើតការស្រឡាញ់ទេណាក្នុងជីវិតជាប្តីប្រពន្ធវាជារឿងសំខាន់ព្រោះឯការស្រឡាញ់ជាចំណុចចាប់ផ្ដើមនៃទំនាក់ទំនងរបស់ប្តីប្រពន្ធហើយមួយទៀតដែលយើងមើលឃើញដែរនោះគឺអត់ហ៊ានស្រឡាញ់អស់ពីចិត្តដោយសារតែខ្លាចការឈឺចាប់អាហ្នឹងវាមានហេតុផលរបស់វាបើសិនជាអ្នកធ្លាប់ជួបបទពិសោធន៍ពីមុនអត់ល្អនោះអ្នកនឹងរៀនបានថាគុំស្រឡាញ់ពេកឬក៏គុំធ្វើបែបនេះដើម្បីការពារខ្លួនឯងចេតនាហ្នឹងល្អក៏ប៉ុន្តែវាមានលក្ខណៈអត់ត្រូវអត់ត្រូវត្រង់ថាមនុស្សដែលយើងជួបពីមុនអាចខុសពីមនុស្សដែលយើងជួបឥឡូវនេះមនុស្សដែលយើងមើលឃើញជួនកាលយើងអត់ដែលមានទំនាក់ទំនងពីមុនជាមួយនឹងអ្នកណាក៏ប៉ុន្តែនៅក្នុងជីវិតគ្រួសាររបស់យើងឪពុកម្ដាយយើងអ្នកនៅជុំវិញយើងយើងអាចមើលឃើញថានៅពេលដែលស្រឡាញ់ពេកឈឺចាប់ពេកហើយនៅពេលដែលគេក្បត់យើងគេអត់ស្មោះត្រង់មួយយើងវាប្រវត្តិទัวហើយយើងចង់គេចវេះមួយការឈឺចាប់នឹងធ្វើឲ្យយើងមានគំនិតថាបើសិនយើងរៀបការមួយណាម្នាក់ឬក៏យើងជ្រើសរើសណាម្នាក់ជាដៃគូយើងមិនបាច់ចាំបង្ហាញការស្រឡាញ់អស់ទេបើសិនយើងបង្ហាញអស់ពេកយើងខ្លាចគេធ្វើបាបយើងឬក៏នៅពេលដែលគេអត់ស្មោះត្រង់មួយយើងឬក៏ត្រូវបែកបាក់មួយយើងយើងនឹងឈឺចាប់ធ្ងន់តែការភ័យខ្លាចក្នុងការដែលយើងគិតថាគេនឹងបោះបង់យើងចោលការដែលភ័យខ្លាចហ្នឹងវាអាចធ្វើឲ្យបុគ្គលដែលស្រឡាញ់យើងពិតប្រាកដឬក៏គ្រួសារយើងឈានទៅរកចំណុចនឹងដែរបាទនេះថានៅពេលដែលយើងធ្វើអីការចេញពីការភ័យខ្លាចនោះវានឹងជំរុញឲ្យអ្នកហ្នឹងគាត់អាចនឹងធុញមួយយើងឬគាត់អាចមានអារម្មណ៍ថាយើងស្រឡាញ់គាត់អត់អស់ដែលធ្វើឲ្យគាត់ទៅរកអ្នកផ្សេងបានដែរហើយវាក៏អាចមានកត្តាច្រើនទៀតដែរតែអ្វីដែលខ្ញុំចង់និយាយលើកនៅកន្លែងនេះគឺថាកុំឲ្យការភ័យខ្លាចរបស់យើងធ្វើឲ្យទំនាក់ទំនងយើងជាមួយនឹងគ្រួសាររបស់យើងត្រូវបែកបាក់ធ្វើឲ្យគ្រួសាររបស់យើងមានអារម្មណ៍ធុញជាមួយយើងដោយសារការយើងអត់ទុកចិត្តគាត់ធ្វើឲ្យគាត់ដើរចេញពីយើងសុខចិត្តដាក់ចិត្តស្រឡាញ់ឲ្យអស់បង្ហាញពីអ្វីដែលជាកិច្ចស្ដាញ់ពិតព្រោះអីវាជាជំរឿរបស់យើងតែយើងចង់បានគ្រួសារមួយបែបណាតែយើងចង់ឲ្យគ្រួសារយើងរស់នៅជាមួយយើងយូរប៉ុណ្ណាព្យាយាមធ្វើឲ្យអស់លទ្ធភាពហើយនៅក្នុងទំនាក់ទំនងរវាងគ្រួសារប្តីប្រពន្ធគឺជាទំនាក់ទំនងទៅហើយនឹងមកបើយើងបានផ្ដល់អីឲ្យគាត់គាត់ទទួលអារម្មណ៍ហ្នឹងក៏អាចឆ្លើយតបមកយើងវិញល្អតែបើសិនជាយើងព្យាយាមធ្វើច្រើនហើយម្នាក់ខាងទៀតអត់ធ្វើនោះយើងក៏អាចដឹងដែរថាតើទំនាក់ទំនងយើងដល់ក្នុងកម្រិតណាដើម្បីឲ្យយើងដើរទៅមុខជាមួយគ្នាបានយូរអង្វែងដូចយើងជិះទៀនៅខាងក្រោយខ្ញុំគឺយើងត្រូវធាក់ទៅស្របគ្នាបើមិនជិះយើងប្រកួតប្រជែងគ្នាឬក៏យើងមិនហ៊ានធាក់នោះទៀនឹងអត់ទៅមុខទៅគោដៅលឿននេះហើយក៏វាអត់ទៅដោយរលូនដែរអញ្ចឹងដូចគ្នាដែរនៅក្នុងទំនាក់ទំនងប្តីប្រពន្ធធ្វើចំណាយរបស់យើងយើងទុកឲ្យគ្រួសាររបស់យើងឬក៏ប្តីរបស់យើងឬក៏ប្រពន្ធយើងធ្វើចំណាយរបស់គាត់ហើយនេះហើយជាចំណុចសំខាន់ដែលថាត្រូវហ៊ានបង្ហាញនៃការស្រឡាញ់ឲ្យគាត់នៅពេលដែលគាត់ដឹងគាត់អាចនឹងឆ្លើយតបមកយើងវិញហើយបើសិនជាយើងធ្វើច្រើនពេកអ្នកនឹងអត់ឆ្លើយតបមកយើងឬក៏គាត់យកការស្រឡាញ់របស់យើងមកជិះជាន់របស់យើងយើងត្រូវហ៊ាននិយាយឬក៏ប្រឈមមុខជាមួយគាត់ឲ្យគាត់ដឹងព្រោះអីការស្រឡាញ់រវាងប្តីប្រពន្ធគឺមានលក្ខណៈស្មើគ្នាអញ្ចឹងយើងមិនអាចទៀតទៀតទៅឲ្យគាត់ធ្វើមកលើយើងដែលយើងអត់ធ្វើទៅគាត់ទេគឺយើងត្រូវការការជជែកបង្ហាញចរចាគ្នាហើយនឹងការស្វែងយល់អំពីតម្រូវការគ្នាទៅវិញទៅមកនោះទំនាក់ទំនងរវាងប្តីប្រពន្ធនឹងមានភាពទៅដោយរលូនហើយចំណុចមួយទៀតផងដែរដែលយើងមើលឃើញនៅក្នុងជីវិតគ្រួសារហើយយើងមើលឃើញមែនតើនៅពេលដែរថ្ងៃរៀបការត្រង់ចំណុចចង់ឈ្នះចង់ចាញ់យើងឃើញនៅពេលដែលយើងសុភះផ្ទឹមភាកចរានចាស់ចាស់និយាយថាហែងទៅខកឲ្យបានមុនបើមិនចឹងទេគេនឹងជន់ហែងរហូតឬក៏អីអញ្ចឹងហើយអញ្ចឹងប្តីប្រពន្ធបើសិនជាថ្ងៃរៀបការយើងគិតរឿងថាយើងត្រូវជន់យើងត្រូវយកឈ្នះគេឬក៏មកខាងទៀតចង់យកឈ្នះយើងយើងអត់ចូលចិត្តអាហ្នឹងទេត្រូវទេជីវិតគ្រួសារវាមិនមែនត្រូវយកឈ្នះយកចាញ់ទេជីវិតគ្រួសារឬក៏ជីវិតប្តីប្រពន្ធមានន័យថាយើងយកគាត់គឺយើងចង់ដំណើរជីវិតមួយគ្នាទៅឲ្យបានយូរហើយយើងចង់បង្កើតគ្រួសារយើងឲ្យបានល្អអញ្ចឹងសុភមង្គលដែលរួមគ្នាគឺការដែលសហការគ្នាមិនមែនការដែលត្រូវយកឈ្នះយកចាញ់តែការដែលត្រូវចេះនិយាយ
ស្វែងយល់ពីគ្នាហើយការដែលចេះសម្របគ្នាហើយចំណុចមួយទៀតផងដែរនៅក្នុងតំណែងតំណងប្តីប្រពន្ធគឺទំនួលខុសត្រូវហើយនឹងការអត់ធ្មត់ពេលខ្លះយើងគិតថាការស្រឡាញ់កើតឡើងហីក៏ប៉ុន្តែនៅពេលដែលនៅយូរយូរទៅការស្រឡាញ់អាចរសាយអញ្ចឹងហីយើងត្រូវដាក់ចិត្តដាក់កាយក្នុងការបង្កើតឬក៏ថែរក្សាក្តីស្រឡាញ់របស់យើងបើមិនអញ្ចឹងទេវាអាចនឹងរសាយដែរគួរតែចំណាយពេលមួយគ្នាគួរតែគិតថាតើអត្ថន័យនៃពាក្យថាគ្រួសារសម្រាប់យើងហើយនិងសម្រាប់គ្រួសាររបស់យើងមានន័យថាម៉េចគួរតែស្វែងរកគោលដៅរួមមួយដែលពីរនាក់យើងបានចាប់ផ្ដើមជាជីវិតប្តីប្រពន្ធនឹងជាមួយគ្នាហើយយើងគួរដើរទៅផ្លូវនឹងឲ្យរបៀបណាចឹងជាខ្លីគំគិតអំពីភាពឈ្នះចាញ់នៅក្នុងជីវិតគ្រួសារឬក៏ជីវិតប្តីប្រពន្ធហ៊ានបង្ហាញនឹងការស្រឡាញ់ឲ្យអស់ពីបេះដូងយ៉ាងហោចណាស់យើងដឹងថាពេលដែលយើងធ្វើអស់ទៅលទ្ធផលយ៉ាងម៉េចបើសិនជាគាត់ទទួលដឹងគាត់ឆ្លើយតបមកវិញនឹងជីវិតគ្រួសាររបស់យើងកាន់តែប្រសើរបើសិនជាគាត់អត់ទេយើងក៏អាចដឹងថាតើកម្រិតណាដែលយើងអាចនៅជាមួយគាត់បានតទៅទៀតអញ្ចឹងអត់មានអីខាតទេហើយកុំខ្លាចនឹងការឈឺចាប់ព្រោះអីយើងអត់អាចគៀសជៀសផុតពីការឈឺចាប់ទេតែកុំឲ្យការខ្លាចធ្វើឲ្យទំនាក់ទំនងយើងបែកបាក់ដោយសារតែភាពភ័យខ្លាចរបស់យើងសូមអរគុណ